ដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវាយោនាថ្ងៃត្រង់ទី15មិថុនាឆ្នាំ2023ខ្ញុំកសូមស្វាគមន៍ទៅកាន់លោកអ្នកដែលកំពុងស្ដាប់តាមរយៈគេហទំព័រ កិច្ចជំនួបរវាងតំណាងរាស្ត្រគណៈបកទាំងពីរដែលគ្រងធ្វើនៅថ្ងៃទី25មករាត្រូវបានលើកពេលលោកហ៊ុនសែនស្នើកែប្រែឋានៈប្រធានសម្លេងភេតិចរបស់គណៈបកប្រឆាំងស្នើក្រុងអនុញ្ញាតឲ្យដាក់កម្រងផ្កាគ្រប់វិញ្ញាណខណ្ឌលោកជាវិជាតែមិនឲ្យហែកក្បួនវៀតណាមផ្ដល់ជំនួយជាង60ម៉ឺនដុល្លារដល់កម្ពុជាលើបច្ចេកទេសនិងវិស័យអសរសម្ងាត់សមាជិកសភាទូគីគាំទ្ររដ្ឋធម្មនុញ្ញថ្មីដែលបង្កើនអំណាចដល់ប្រធានាធិបតី
năm nay. ព័ត៌មានជាតិកិច្ចជំនួយប្រវេងថ្នាក់ដឹកនាំក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលក្រុងនឹងជួបគ្នានៅថ្ងៃទី23ខែមករានោះគឺត្រូវបានលើកពេលទៅថ្ងៃក្រោយវិញហើយលោកលេងពេញឡុងដែលជាអ្នកនាំពាក្យរដ្ឋសភាកម្ពុជាបានប្រាប់វត្តជីវយោនៅមុននេះថាលោកសខេងប្រធានក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានសម្រេចពន្យារពេលជួបជាមួយគណៈបកសង្គ្រោះជាតិដោយមិនទាន់បានកំណត់ថ្ងៃជាថ្មី
ខ្ញុំសូមអរគុណសាវិសាលដែលបានរៀបចំសំឡេងលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាអំបញ្ញមិញ ក្រុមមតិភេតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រការផ្លៃរបស់ប្រមុខរដ្ឋាភិបាលគឺមន្ត្រីបានក្តាបៈសង្គ្រោះជាតិចាប់អារម្មណ៍នោះទេដោយលែកអ្នកវិភាគវិញយល់ថាការដែលលោកហ៊ុនសែនធ្វើបែបនេះដោយសារតែលោកហ៊ុនសែនបរាជ័យក្នុងការបំបែកលោកកឹមសុខាចេញពីលោកសំរៀងស៊ីលោកនោះស្រីនិងកញ្ញានឹងបានជ្រាបព័ត៌មាននេះពីស្ដានៅក្នុងនីតិហេតុការណ៍សំខាន់រៀបចំជូនដោយសាវិសាលនៅពេលបន្តិចទៀតនេះព័ត៌មានពិតអព
បាទប្រៀបធៀបជាមួយប្រទេសជិតខាងគឺជាជោគជ័យមួយសម្រាប់កម្ពុជាលើនយោបាយកសិកម្មដូច្នេះអ្នកដែលអះអាងថានយោបាយកសិកម្មបរាជ័យគ្រាន់តែចង់អួតប្រាប់ដល់មហាជនថាគាត់ចេះជាងគេតែការពិតការលើកឡើងនោះប្រឆាក់ពីការពិតទាំងស្រុងនេះជាការឆ្លើយតបរបស់លោកផៃស៊ីផាន់ទៅនឹងការលើកឡើងថារដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនសពថ្ងៃបរាជ័យធ្ងន់ធ្ងរលើគោលនយោបាយកសិកម្មខិតសិទ្ធិរីកាព័ត៌មាននេះ ប្រធានគណៈបកប្រឆាំងលោកសំរងស៊ីដែលមានជំនាញខាងសេដ្ឋកិច្ចផងនោះបានចំអកដល់រដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាសពថ្ងៃថាបរាជ័យយ៉ាងធ្ងន់ធ្ងរលើគោលនយោបាយកសិកម្មលោកថាកសិករកម្ពុជាប្រមាណ 75% នៅរយៈកាលដប់ឆ្នាំចុងក្រោយមានជីវភាពកាន់តែដុនដាបខ្លាំងឡើងដោយសារកសិករគ្មានដីបាត់បង់ដីខ្វះទឹកខ្វះបច្ចេកទេសខ្វះទុននិងដែលសំខាន់បំផុតគឺអត់ទីផ្សារដើម្បីលក់ផលិតផលតែម្ដង
ជាមួយនឹងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងសមាជិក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 សភាជាតិ
ហើយយើងត្រូវតែលុបចោលអសម្បត្តិទីដីធ្លីកៅសិបប្រាំបួនឆ្នាំដែលរដ្ឋាភិបាលសព្វថ្ងៃឲ្យទៅក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសវាទីរូបអូប្លង់ដីធ្លីជាប្រព័ន្ធយើងត្រូវតែលុបចោលហើយជាកសិករខ្មែរខ្លាយទៅជាម្ចាស់ដីម្ចាស់ស្រែម្ចាស់ចំការម្ចាស់ផ្ទះម្ចាស់ការការងាររបស់ខ្លួនហើយយើងត្រូវទ្រទ្រង់ជីវភាពពួកគាត់ត្រូវរៀបចំយន្តការរៀបចំនយោបាយ ឲ្យពួកគាត់កសិករខ្មែរអាចរស់នៅលើទឹកដីប្រទេសកម្ពុជារៀបចំទីសានេះយើងមានវិធានការយើងមានបច្ចេកទេសយើងមានគំរូនៅប្រទេសជិតខាងគេធ្វើបានរឿងអីយើងធ្វើមិនបានមកពីយើងចោលមកសៀតទុយពីការលើកឡើងខាងលើលោកភ័យសិផានមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យរដ្ឋាភិបាលពន្យល់ថាគេមិនត្រូវមើលដើមឈើមួយដើមហើយវាយតម្លៃប្រីទាំងមូលទេ ការលើកឡើងថារដ្ឋាភិបាលបរាជ័យលើគោលនយោបាយកសិកម្មគ្រាន់តែចង់អួតប្រាប់ដល់មហាជនថាគាត់ចេះជាងគេតែការពិតការលើកឡើងនោះគឺបំភ្លៃការពិតទាំងស្រុង ការលើកឡើងផុសសម្បត្តិគឺបំភ្លឺឡើងអីហូចគឺមាត់ដែលมันមានការទទួលខុសត្រូវក្នុងការប្រាប់ការពិតដល់មហាជនគាត់ជឿក៏មិនជិញនឹងដល់តែក្នុងជ័យដើម្បីប្រាប់សកម្មជនតែគាត់នឹងបញ្ញាជាងគេហើយអ្នកដែលមានវិនិច្ឆ័យនយោបាយដែលត្រូវជំនះគ្រប់ឯកកម្មកោបជាតិគឺការដែរដែលជាបរាជ័យឯកទេសឯកកម្មផលជឿនឹងគឺអ្នកនិយាយនឹងអស់ទីប្រតិហើយគឺបំភ្លឺការពិតទាំងស្រុង ចំណែកលោកយ៉ងសង្កូម៉ាដែលជាអ្នកជំនាញខាងកសិកម្មមួយរូបដែរនោះក៏មើលឃើញពីចំណុចខ្វះចន្លោះរបស់រដ្ឋាភិបាលដែរលោកថារដ្ឋាភិបាលសព្វថ្ងៃគ្មានគោលនយោបាយច្បាស់លាស់ទាក់ទងនឹងវិស័យកសិកម្មនេះនៅឡើយទេលោកចាត់ទុកការមិនសូវយកចិត្តទុកដាក់ពីគោលនយោបាយកសិកម្មរបស់រដ្ឋាភិបាលថាជាការខ្វះចន្លោះមួយ រីករាយថាបាល់ហាក់ដូចជាមិនមានគោលនយោបាយកម្មអីយ៉ាងច្បាស់លាស់យើងខ្ញុំគឺឃើញថានឹងជាចំណុចខ្វះខាតដល់ធំមួយហើយយើងចង់ឃើញថាចាប់ពីឥឡូវទៅវាទាមទារមានគោលនយោបាយកម្មវិធីនយោបាយជាក់លាក់អីចឹងយុទ្ធសាស្ត្រកម្មវិធីនយោបាយជាក់លាក់ដែលត្រូវមកខ្ញុំចង់ផ្ដោតថាយើងធ្វើម៉េចឲ្យគាត់ទទួលបានទុនទទួលបានទឹកទទួលបានទីផ្សារហើយនិងអ្នកបច្ចេកទេសចុះធ្វើការដឹកដល់ជាមួយគាត់បានគ្រប់ទីកន្លែងធ្វើម៉េ
ប្រជាធិបតេយ្យមូលដ្ឋានជាគណៈបកថ្មីបានបញ្ជាក់ថាគណៈបករបស់លោកបានដាក់ចេញនូវគោលនយោបាយដោយផ្ដោតជាសំខាន់លើវិស័យកសិកម្មនេះ ក្នុងចំណោមគោលនយោបាយជាង10ចំណុចរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានមានបីចំណុចសំខាន់តាក់ទងនឹងវិស័យកសិកម្មទី1ការអភិវឌ្ឍកសិកម្មលក្ខណៈគ្រួសារដោយផ្ដល់ឲ្យកសិករនៅទុនទឹកទីផ្សារនិងអ្នកបច្ចេកទេសចុះបង្រៀនដល់មូលដ្ឋាននិងឥណទានកសិកម្មដែលមានការប្រាក់ទាបជាង 1 ភីរយ។លោកសំរងស៊ីចោទថាចំណុចនេះរដ្ឋាភិបាលសព្វថ្ងៃមិនបានគិតគូរសោះទើបបានជាកសិករខ្មែរនៅតែក្រហើយធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅឯប្រទេសជិតខាងកាន់តែច្រើនឡើងរហូតដល់រាប់លាននាក់ សាឡាត្រង់អនុញ្ញាតឲ្យដាក់កម្រងផ្កាក្រុមអញ្ញនខណ្ឌលោកជាវិជាតែមិនឲ្យហែកក្បួនលោកជាវិជាតែតប្រធានសហជីពស្រីកម្មករត្រូវបានគិតកបាញ់បណ្ដាលឲ្យស្លាប់កាលពីជាង10ឆ្នាំមុនជារៀងរាល់ឆ្នាំគឺសហជីពស្រីកម្មករតែងតែប្រារព្ធពិធីដាក់កម្រងផ្កាក្រុមអញ្ញនខណ្ឌដល់រូបលោកជាវិជានិងបន្តែប៉ុណ្ណោះពួកគេនៅតែរងចាំមើលសមត្ថកិច្ចនាំខ្លួនគិតកបិទមកកាត់ទោសរីកាជួនព័ត៌មាននេះបន្ថែមដោយថាចន្
ហើយពលិនៃយុទ្ធធម៌សម្រាប់លោកនឹងក្រុមគ្រួសារនៅតែរមិនតបឃើញនៅឡើយទោះបីជាលោកបានបាត់បង់ជីវិតទៅក៏ពិតមែនក៏ប៉ុន្តែសហជីពស្រីកម្មករ
តែងតែប្រតិភិដាក់កម្រងផ្កាគោរពយន្តខណ្ឌដល់រុកលោកជារៀងរាល់ឆ្នាំតេតតងទៅនឹងការរៀបចំពិធីនេះដែរអនុប្រធានសហជីពស្រីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកម៉ាន់សិង្ហបានប្រាប់ដល់វិទ្យុវិយោនៅរសៀលថ្ងៃទី លោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាការពីពេលកន្លងមកក៏បានបង្កើតឲ្យមានគណៈកម្មការអន្តរក្រសួងស៊ើបអង្កេតពិសេសលើកិច្ចការលោកជីវជានិងមេសហជីពីររូបផ្សេងទៀតគឺលោកហ៊ីវធីនិងលោករស់សវណ្ណរិទ្ធផងដែរបន្តែក៏នៅតែមិនទាន់មានពន្លឺអ្វីថ្មីនៅឡើយទេសមាជិកផងដែរថាលោកជីវជាត្រូវបានឃាតករបាញ់សម្លាប់ចំនួន 3 គ្រាប់ចំក្បាលទ្រូងនិងដៃបណ្ដាឲ្យស្លាប់ភ្លាមៗការពីថ្ងៃទី 22 ខែមករាឆ្នាំ 2004
ចោតលោកហ៊ុនសែនប្រើប្រាស់លាច់ក្លែងក្លាយលើ Facebook នៅរសៀលថ្ងៃនេះសវនកម្មនេះគឺបានធ្វើឡើងបន្ទាប់ពីមេធាវីលោកសំរៀងស៊ីបានដាក់ពាក្យប្តឹងជំទាស់ចំពោះការសម្រេចរបស់តុលាការក្រុងភ្នំពេញផ្ដន់ទោសលោកសំរៀងស៊ីពីនៃប្រាក់10លានរៀលនិងបង្គាប់ឲ្យសងជំងឺចិត្តទៅលោកសំទោសនិងបង្គាប់ឲ្យសងជំងឺចិត្តទៅលោកសំសឿនម្ចាស់ដើមម្ដងចំនួន5លានរៀលគួររំលឹកថាកាលពីថ្ងៃទី10ខែមីនាឆ្នាំ2016កន្លងទ
ដែលមានការចូលរួមពីប្រជាពលរដ្ឋក្នុងការចូលរួមចំណែកក្នុងការបង្កើតអាខោនដែលហៅថាករណីFacebook ឡើងខ្លាយដើម្បីផ្ដល់លាយសិបនិមិត្តខ្លាយបំលំជូនលោកនាយករដ្ឋមន្ត្រី ប្រទេសវៀតណាមបានផ្ដល់សម្ភារៈបច្ចេកទេសដល់កម្ពុជាសរុបជាទឹកប្រាក់ជាង75ម៉ឺនដុល្លារនិងហាសប្រាំម៉ឺនដុល្លារសម្រាប់សាងសង់អគារសាលាបឋមសិក្សាមធ្យមសិក្សាបច្ចេកទេសអសរសម្ងាត់នៅត្រែងត្រយឹងខេត្តកំពង់ស្ពឺការផ្ដល់ជំនួយនេះគឺនៅក្នុងពិធីចុះហត្ថលេខារួមគ្នារវាងលោកគៀតច័ន្ទថារិទ្ធអគ្គស្នងការរងនគរបាលជាតិកម្ពុជានិងលោកដាំងវូសឿនប្រធានគណៈ ប្រធានគណៈអសរសម្ងាត់រដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមលើផែនការសហការឆ្នាំ2017លើវិស័យអសរសម្ងាត់កាលពីថ្ងៃទី13ខែមករានៅទីក្រុងភ្នំពេញក្រៅពីការផ្ដល់ជំនួយនេះគឺភាគីវៀតណាមនិងទទួលមន្ត្រីកម្ពុជាទៅបណ្ដុះបណ្ដាលនៅវៀតណាមចំនួន30នាក់ថ្នាក់មហាវិទ្យាល័យ10នាក់ថ្នាក់មធ្យមបច្ចេកទេស20នាក់សម្រាប់ផែនការសហការលើវិស័យអសរសម្ងាត់សម្រាប់ឆ្នាំ2017នេះ ព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ប៉ូលីសទួរគីបានឃុំខ្លួនបរិសុទ្ធម្នាក់មកពីអាស៊ីកណ្ដាលពីបទបាញ់សម្លាប់មនុស្សនៅក្នុងក្លឹបរាត្រីមួយកន្លែងក្នុងទីក្រុងអ៊ីស្តង់ប៊ុលក្នុងថ្ងៃឆ្លងឆ្នាំសកលការបាញ់ប្រហារបានធ្វើឡើងនៅរំលងអាធ្រាត្រឆ្លងចូលថ្ងៃទី1ខែមករាឆ្នាំ2017បានសម្លាប់មនុស្ស39នាក់
ទីភ្នាក់ងារសារព័ត៌មានអាណាដូលូបានរាយការណ៍ថាបុរសម្នាក់នេះត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីកាលពីយប់ថ្ងៃទី16ខែមករានៅក្នុងផ្ទះមិត្តភ័ក្ដិរបស់គេក្រោយចាប់ខ្លួនប៉ូលីសនិងបន្តសាកសួរជនសង្ស័យថាតើការវាយប្រហារសម្លាប់មនុស្សនេះជាផែនការរបស់បណ្ដាញក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមឬយ៉ាងណា ចាក់ចេញពីទូគីមកនិយាយអំពីព្រឹត្តិការណ៍ដែលក្រុមនឹងការឡើងនៅអាមេរិកនាពេលខាងមុខវិញគឺលោកដូណាល់ត្រាំជាប្រធានាធិបតីអាមេរិកដែលគ្រងចំណាយប្រាក់អបអធិញ្ញៃលោកសបតជុលកាន់អំណាចច្រើនជាងប្រធានាធិបតីណានាទាំងអស់ក្នុងប្រវត្តិសាស្ត្រអាមេរិកដែលឡែកកាលលោកអូបាម៉ាគឺឆ្នាំ2009ចំណាយតែ 50 លានក្នុងឆ្នាំ 2013ចំណាយតែ 41លានដុល្លារប៉ុណ្ណោះសូមបញ្ជាក់ស្ដាប់ពេញភ្នាក់ងារការព័ត៌មាននេះ ជាប្រធានាធិបតីអាមេរិកទើបជាប់ឆ្នោតលោកដូណាល់ត្រាំនិងស្បតជូកាន់តំណែងនៅថ្ងៃទី20មករានេះហើយបន្ទាប់ពីជាប់ឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2016លោកនឹងក្លាយជាប្រធានាធិបតីទី48របស់អាមេរិកបន្ទាប់ពីលោកបារ៉ាអូបាម៉ាជាប់អាណត្តិខណៈពេលស្បតជូកាន់តំណែងខិតកាន់តែជិតក្រុមការងាររបស់លោកត្រាំបានបង្កើនថវិកាចំណាយសម្រាប់ព្រឹត្តិការណ៍នោះដល់ទៅ90លានដុល្លារអាមេរិកនេះបើតាមការប្រកាសឲ្យដឹងពីប
ដុល្លារអាមេរិកសម្រាប់ប្រាក់បរិច្ចាគពីដៃគូសហការក៏ប៉ុន្តែមិនកំណត់សម្រាប់បុគ្គលឯកជនទេចំនួនទឹកប្រាក់ដោយច្រើនសន្ធឹកសន្ធាប់នេះពិតជាខុសគ្នាដាច់កាលពីលោកបារ៉ាអូបាម៉ាស្បត់ចូលកាន់តំណែងក្នុងឆ្នាំ2009ក្រុមប្រទេសអំណាចលោកអូបាម៉ាបានកំណត់យ៉ាងតឹងរ៉ឹងនៅទឹកប្រាក់បរិច្ចាគ ប្រមោទបានត្រឹមតែ50លានដុល្លារអាមេរិកហើយក្នុងឆ្នាំ2013គឺត្រឹម41លានដុល្លារអាមេរិកប៉ុណ្ណោះពាក់ព័ន្ធការចំណាយក្នុងថ្ងៃផ្ទេរអំណាចរបស់លោកដូណាល់ត្រាំលោកស្តេវខារីហ្គិនជាមន្ត្រីជាន់ខ្ពស់ក្រុមផ្ទេរអំណាចលោកបារ៉ាអូបាម៉ាក្នុងឆ្នាំ2013លោកបាននិយាយថាមិនដឹងក្រុមការងារលោកត្រាំចំណាយប្រាក់ទាំងនោះយ៉ាងណាទេហើយក៏មិនដឹងថាហេតុអ្វីពួកគេបន្តបង្កើនចំនួនទឹកប្រាក់បែបនេះដែរ សម្រាប់លោកបានរៀបចំពិធីស្បត់ជួបកាន់តំណែងធំបំផុតទាំងពីរលើកប្រចាំប្រវត្តិសាស្ត្ររបស់អាមេរិកដោយចំណាយទឹកប្រាក់មិនច្រើនដល់ម្លឹងទេយ៉ាងណាមិញទោះបីចំនួនទឹកប្រាក់ត្រៀមអបអរថ្ងៃលោកត្រាំស្បត់ជួបកាន់តំណែងកើនឡើងច្រើនជាងប្រធានាធិបតីផ្សេងក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកតែគណៈកម្មការលោកត្រាំមិនបានផ្ដល់ព័ត៌មានលម្អិតថាត្រូវចំណាយប្រាក់ដោយច្រើននេះយ៉ាងណាខ្លះឡើយ ខ្ញុំសូមត្រឡប់ទៅនិយាយអំពីព្រឹត្តិការណ៍នៅក្នុងប្រទេសទូគីជាថ្មីម្ដងទៀតសមាជិកសភាទូគីបានផ្ដល់ការគ្រប់គ្រងបឋមទៅលើរដ្ឋធម្មនុញ្ញថ្មីដែលនឹងបង្កើនអំណាចដល់ប្រធានាធិបតីលោករីស៊ីបតៃយីបអ៊ីដូកែនកាន់តែខ្លាំងបន្ថែមទៀតប៉ុន្តែនៅមានការបោះឆ្នោតជុំទី2ទៀតដែលនឹងធ្វើឡើងនៅក្នុងសប្ដាហ៍នេះប្រសិនបើការបោះឆ្នោតជុំនេះទទួលការគ្រប់គ្រងនោះនឹងរៀបចំឲ្យមានការធ្វើប្រជាមតិប
ដកអរដ្ឋមន្ត្រីចេញលើពីនេះនឹងលុបបំបាត់តំណែងនាយករដ្ឋមន្ត្រីដោយជំនួសមកវិញនៅអនុប្រធានាធិបតីយ៉ាងហោចណាស់មួយរូប ការជជែកពិភាក្សាគ្នាអំពីការធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញថ្មីបានបង្កឲ្យមានការវាតបគ្នាផ្ទុះឡើងរវាងសមាជិកសភាមកពីគណបកអាកាកំពុងកាន់អំណាចនិងសមាជិកសភាមកពីគណបកប្រជាជនសាធារណរដ្ឋដែលជាគណបកប្រឆាំងធំជាងគេនៅក្នុងប្រទេសទួរគីការវាតបរវាងសមាជិកសភានេះកើតឡើងបន្ទាប់ពីសមាជិកសភាបកកាន់អំណាចរារាំងមិនឲ្យសមាជិកសភាបកប្រឆាំង ថតសកម្មភាពការបោះឆ្នោតអំឡុងពេលពិភាក្សាគ្នាដោយឡែកបញ្ហាពាក់ព័ន្ធនឹងប្រធានាធិបតីអាមេរិកទើបជាប់ឆ្នោតនឹងចិនឯនេះវិញប្រធានាធិបតីទើបជាប់ឆ្នោតអាមេរិកលោកដូណាល់ត្រាំបានស្នើឲ្យមើលឡើងវិញនៅគោលនយោបាយចិនតែមួយដែលចិនបានដាក់ជាមួយអាមេរិកពាក់ព័ន្ធទៅនឹងកោះតៃវ៉ាន់ប៉ុន្តែទីក្រុងប៉េកាំងបានបដិសេធដាច់អហង្ការថាមិនអាចយករឿងនេះមកចរចាទេព្រោះបានកំណត់ច្បាស់លាស់អស់ហើយ ពេញភេញរីកាព័ត៌មាននេះក្រសួងការបរទេសចិនបាននិយាយថាគោលការណ៍ចិនតែមួយគឺជាមូលដ្ឋាននយោបាយនៃទំនាក់ទំនងចិនអាមេរិកហើយបញ្ហានេះមិនអាចចោះចាបានឡើយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកលូកាងបានឆ្លើយតបទៅនឹងការលើកឡើងរបស់លោកប្រធានាធិបតីអាមេរិកទើបជាប់ឆ្នោតដូណាល់ត្រាំដែលស្នើឲ្យមានការវិដំឡៃជាថ្មីនៃគោលនយោបាយរបស់ចិនលោកលូបាននិយាយថាចិនជំរុញឲ្យភាគីពាក់ព័ន្ធនៅអាមេរិកត្រូវទទួលស្គាល់ឲ្យច្ប
ដែលនឹងជួលមកដឹកនាំប្រទេសក្នុងពេលឆាប់ៗគួរតែផ្ដល់តម្លៃដល់ការបដិញ្ញាចិត្តធ្វើឡើងដោយរដ្ឋាភិបាលមុនៗគឺមានទាំងគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋរបស់អាមេរិកដើម្បីប្រកាន់ខ្ជាប់គោលនយោបាយចិនតែមួយ
លោកលូបានព្រមមានអាមេរិកថ្មីកុំអោយពាក់ព័ន្ធនឹងបញ្ហានៅតៃវ៉ាន់ដែលរដ្ឋាភិបាលចិនចាត់ទុកជាប្រយោជន៍ស្នូលរបស់ខ្លួនបើមិនដូច្នេះទេចិនមិនហ៊ានទទួលខុសត្រូវឡើយថានឹងមានអ្វីកើតឡើង ភាពតានតឹងរវាងចិនជាមួយអាមេរិកបានកើតឡើងបន្ទាប់ពីប្រធានាធិបតីទើបជាប់ឆ្នោតអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអ៊ីវិនបានជជែកគ្នាតាមទូរស័ព្ទបង្ហាញទំនាក់ទំនងជិតស្និទ្ធកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2016ឥរិយាបថនេះចិនចាត់ទុកថាលោកត្រាំចង់គ្រប់គ្រងឱ្យតៃវ៉ាន់ផ្ដាច់ខ្លួនចេញពីចិនស្របពេលតៃវ៉ាន់កំពុងចង់ទាមទារឯករាជ្យម្យ៉ាងចិនអាមេរិកបានឯកភាពថាត
ចិនថាចង់បង្កើនចំណងមិត្តភាពជាមួយចិនបដិមនីយជាមួយក្រុងបេកាំងបែរជាទៅស្និទ្ធស្នាលនឹងតៃវ៉ាន់ទៅវិញលោកដូណាល់ត្រាំធ្វើបែបនេះពិតជាមិនត្រឹមត្រូវនិងរំលោភលើគោលនយោបាយចិនតែមួយដែលចិនបានដាក់ជាមួយអាមេរិកតាំងពីមិនទាន់មានវត្តមានលោកដូណាល់ត្រាំក្នុងឆាកនយោបាយ នេតិផ្សាយបន្តនៅក្នុងកម្មវិធីព័ត៌មានជានេតិហេតុការណ៍សំខាន់លើកឡើងអំពីលោកហ៊ុនសែនស្នើការប្រែឋានៈប្រធានសម្លេងភេតិចរបស់គណៈបកប្រឆាំងនិងបន្តមកគឺជានេតិស្វែងយល់ពីច្បាប់រៀបចំជូននៅអឿនភិរៈលើកឡើងអំពីបណ្ដាមរតកនឹងការបែងចែកទ្រព្យសម្បត្តិនៅក្នុងគ្រួសារចំណែកឯនេតិសុខភាពគឺជាការចាក់ផ្សាយឡើងវិញរៀបចំជូននៅជនសុជាតាស្ដីពីអ្នកឯកទេសផ្លូវចិត្តបង្ហាញវិធីសាស្ត្រប្រយុទ្ធប្រឆាំងជំងឺធ
ហេតុការណ៍សំខាន់ថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាបើយន្តការដែលទើបបង្កើតឡើងតាមមាត្រាតាមរយៈប្រកាស48ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាពិបាកក្នុងការធ្វើការរួមទាំងប៉ុនប៉ងចោទចារដល់លែងអ្នកទោសដែលបំពានដល់អំណាចតុលាការផងនោះលោកស្នើឲ្យធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីលុបចោលប្រធានក្រុមមតិភេតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រការថ្លែងរបស់ប្រមុខរដ្ឋាភិបាលបែបនេះមិនត្រូវបានគណៈបក្សសង្គ្រោះជាតិចាប់អារម្មណ៍នោះទេដោយឡែកអ្នកវិភាគវិញយល់ថាការដែលលោកហ៊ុនសែនធ្វើបែបនេះដោយសារតែលោកហ៊ុនសែនបរាជ័យក្នុងការបំបីលោកកឹមសុខាចេញពីលោកសំរៀងស៊ីដើម្បីជ្រាបបន្ថែមជុំវិញព័ត៌មានមួយនេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់សាវិសាលបើយន្តការដែលទើបតែបង្កើតឡើងតាមរយៈប្រកាស48ថ្មី3វាពិបាកធ្វើការដោយរួមទាំងការប៉ុនប៉ងប្រើប្រាស់វាដើម្បីចរចាដោះលែងអ្នកទោសដែលបំពានដល់អំណាចតុលាការផងនោះយើងត្រូវតែធ្វើវិសោធនកម្មប្រកាស48ថ្មី3ហើយវិលទៅប្រើប្រកាស48 2នៃបទបញ្ជាក្នុងរដ្ឋសភាវិញដោយប្រកាស48ថ្មី3ជាគំនិតផ្ដួចផ្ដើមរបស់ខ្ញុំទើបខ្ញុំស្នើសុំឲ្យមានការកែប្រែតាមរយៈសមាជិកសភាគណបកប្រជាជនកម្ពុជានិងគណបកប្រជាជនកម្ពុជាវិញនេះគឺជាការថ្លែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនពេលដែលលោកចាក់ចេញទៅទីក្រុង Davos ចូលរួមក្នុងកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីបែបនេះត្រូវបានគេមើលឃើញថាហាក់បីដូចជាបានបន្តដាក់គំនាបដល់គណបកសង្គ្រោះជាតិខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតចូលមកដល់ម្យ៉ាងមួយទៀតប្រសិនបើការធ្វើវិសោធនកម្មនេះបានដល់ជោគជ័យមែននោះលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិមុខជាត្រូវបានបាត់បង់តួនាទីជាប្រធានក្រុមមតិភេតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលទើបតែទទួលបានការពីថ្ងៃទី6ខែធ្នូឆ្នាំ2016ថ្មីកន្លងទៅនេះលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាបានឲ្យដឹងថាជាការពិតប្រសិនបើលោកនាយករដ្ឋមន្ត្រីថ្លែងបែបនេះនោះមានន័យថានឹងលែងមានប្រធានក្រុមមតិភេតិចឋានៈស្មើរដ្ឋមន្ត្រីក្នុងសភាទៀតហើយអាចារ្យនេះវាអត់មានអានោះទេអាចារ្យ38ថ្មី2នេះវាអត់មានប្រាក់ដឹកនាំតំណាងរាអត់មានក្រុមមតិភេតិចទេពិចារទេអត់មានទេតែ38សប្ដាហ៍នេះគឺមាននិយាយពីណែក្រុមមតិភេតិចឋានៈស្មើរដ្ឋមន្ត្រីបាទវល់ទៅនឹងម្ចាស់វិញយោងតាមបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាស48ថ្មី3គឺបានចែងថាតំណាងរាស្ត្រនៃគណៈបកនយោបាយដែលមានអាសនៈក្នុងរដ្ឋសភាចាប់ពី 5% ឡើងទៅត្រូវតែរៀបចំថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកនយោបាយតាមគណៈបកនយោបាយនីមួយៗថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកនយោបាយមានសមាជិកយ៉ាងច្រើន3រូបដែលមានប្រធាន1រូបបញ្ជារាយនាមរបស់ថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកនយោបាយត្រូវផ្ញើជូនប្រធានរដ្ឋសភាប្រកាស48ថ្មី3ដដាគឺបានបន្តចែងទៀតថាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយក្រៅរាជរដ្ឋាភិបាលដែលមានអាសនៈក្នុងរដ្ឋសភាចាប់ពី 5% ឡើងទៅមានឈ្មោះហៅថាជាប្រធានក្រុមមតិភេតិចនៅរដ្ឋសភាប្រធានក្រុមមតិភេតិចជាដៃគូសន្ទនាជាមួយនឹងប្រមុខរាជរដ្ឋាភិបាលតទៅទៅនឹងបញ្ហាប្រទេសជាតិប
ប្រធានក្រុមមតិភេតិចមានឋានៈស្មើនាយករដ្ឋមន្ត្រីចំណែកក្តីបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ 48 គឺពុំបានចែងអំពីប្រធានក្រុមមតិភេតិចដែលមានឋានៈស្មើរដ្ឋមន្ត្រីនោះឡើយ បាទទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអំពីគម្រោងនេះក្តីគណៈបក្សសង្គ្រោះជាតិហាក់ពុំមានការចាប់អារម្មណ៍ទៅនឹងការថ្លែងនេះឡើយលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានប្រាប់ដល់វិទ្យុបយោធាគណៈបក្សសង្គ្រោះជាតិធ្វើការដើម្បីប្រជាពលរដ្ឋមិនគិតលើតំណែងជាធំនោះទេលោកបានបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិមិនចាប់អារម្មណ៍ពីរឿងអវជិមានដែលកើតមាននោះទេពោលគឺគណៈបក្សចាប់អារម្មណ៍តែរ
ខ្ញុំគិតថាបំរើប្រតិជីវិតដំណើរប្រតិជីវិតរដ្ឋហើយយើងសំដៅគិតអំពីផលប្រយោជន៍ផ្ទាល់ខ្លួនអំណាចផ្ទាល់ខ្លួននេះទេយើងសំខាន់គឺកិត្តិយសស្មើនឹងដោយការឲ្យតម្លៃពីប្រជាពលរដ្ឋដូច្នេះខ្ញុំមិនទៅជាគិតគូរអំពីរឿងរបស់ទេអ្វីដែលជាភាពអវិជ្ជមានទៅលើដំណើរការនៃវប្បធម៌តាំងពីយើងមិនទៅជាយើងមិនបានយកចិត្តទុកដាក់ប៉ុន្មានទេ យើងយកចិត្តទុកដាក់ទៅលើការអ្វីដែលគេធ្វើជំនាញខ្ញុំផ្ដោតទៅលើសារជីវិតជំនាញសេចក្តីថ្លែងការណ៍ជីវិតជំនាញរបស់ខាងអំណងគណៈបកវិញជាងណាក្តីលោកយឹមសវណ្ណនៅតែថ្លែងក្នុងសុតិធនិយមថាគណៈបកទាំងពីរនឹងជួបជជែកគ្នាពីបញ្ហាដែលកើតមានមួយចំនួនដូចជាការចរចាឲ្យមានការលើកលែងទោសលើសកម្មជននិងមន្ត្រីសង្គមស៊ីវិលមួយចំនួនដែលគណៈបកសង្គ្រោះជាតិតែងតែហៅថាអ្នកទោសនយោបាយនោះដូចជាការព្រមព្រៀងគ្នាការពីចុងឆ្នាំ
ដែលបានធ្វើឃើញថារដ្ឋសារតែលោកហ៊ុនសែនបរាជ័យក្នុងការបំបែកលោកកឹមសុខាចេញពីលោកសំរង្ស៊ីលោកកឹមសុខអ្នកវិភាគបញ្ហានយោបាយនៅកម្ពុជាបានមើលឃើញថារបាយការណ៍នយោបាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមធ្វើឡើងពីមួយដំណាក់កាលទៅមួយដំណាក់កាលក្នុងការបំបែកក្បាលម៉ាស៊ីនតាំងពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់លើនោះត្រូវបានលោកកឹមសុខាបដិសេធ បាទទោះបីជាបាក់នេះក្តីលោកកឹមសុខបានបង្ហាញទស្សនៈថាពិបាកនឹងនិយាយពីចំណុចវិជ្ជមានចំពោះស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្ននោះលោកថាស្ថានភាពនយោបាយកាលណាមានការគ្របដណ្ដប់ពីឥទ្ធិពលបរទេសលើគណៈបកកាន់អំណាចហើយនោះគឺពិបាកនឹងធ្វើឲ្យប្រសើរឡើងណាស់ប៉ុន្តែអ្វីដែលសំខាន់លោកថាមានតែគណៈបកដែលមានសម្លេងថាជាអ្នកប្រជាធិបតេយ្យចេះរួបរួមគ្នាទើបអាចធ្វើឲ្យមានភាពប្រសើរឡើងបានស្វែងយល់ពីច្បាប់ ទ្រព្យសម្បត្តិដែលជាកេរមរតករបស់បុគ្គលម្នាក់ៗគឺត្រូវផ្ទេរទៅឲ្យសាច់ញាតិរបស់គាត់ផ្សេងទៀតមុនពេលដែលបុគ្គលនោះបានស្លាប់ទៅប៉ុន្តែការផ្ទេរមរតកនេះត្រូវគោរពទៅតាមបទបញ្ញត្តិដែលមានចែងនៅក្នុងច្បាប់ជុំវិញប្រធានបទតេតងទៅនឹងបណ្ដាមរតកនិងការបែងចែកទ្រព្យសម្បត្តិនៅក្នុងគ្រួសារនេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងអឿនភារាជាមួយនឹងលោកមេធាវីសេងសឹងហេងសូមអញ្ជើញស្ដាប់ បាទនៅក្នុងសប្តាហ៍នេះយើងនឹងជជែកពីប្រធានបទស្វែងយល់ពីច្បាប់របស់យើងគឺតកតងជាមួយនឹងបណ្ដាំមរតកនឹងការបែងចែកទ្រព្យសម្បត្តិនៅក្នុងគ្រួសារបាទដូចជាមិនខុសពីរាល់សប្តាហ៍ទេគឺយើងមានលោកមេធាវីសេងសង្ហេនជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានឹងធ្វើការបកស្រាយទៅលើប្រធានបទមួយនេះផងដែរខ្ញុំចង់ឲ្យលោកមេធាវីជួយបញ្ជាក់ជាដំបូងថាតើអ្វីទៅជាបណ្ដាំមរតកហើយបណ្ដាំមរតកនេះមានប្រមាណប្រភេ
vậy tới chuyện mình đám mùa đó. Mình đám mùa đó, bởi vì vậy thì mình đám, vì vậy thì mình đám cứ miên nhạc đám. Và sân thì miên nhạc đám cái hai phần đám mùa đó. Hai bởi mùa đó đang ăn vọt nó tới ná. Cứ ăn vọt nó tới đây, mẹ nó sạch. Nhưng cái vậy đây thì mình đám mùa đó, nhưng mới, nhưng miên là, bởi sân thì miên cái hai mùa đó, cái hai phần tạo thành cằm. Đấy nhá. Bởi vì vậy thì sân tạo thành cằm rồi có, cái hai phần đám mùa đó. Cái một năm một đó cứ chia một năm rồi coi chỉ lịch khách tiền lại ná này phơi lan chỉ lề đẻ xó rồi phơi lan đợt xó mốt rồi bong nhẹ sáp thay và con xóp bắt từ ao cái hai từ một đó chừng là người ta nhẹ đẻ từ túi xóp từ bắt mình to bị quạt bệnh bệnh đam một đó nên tới phơi đau như này khá hơi viêm viêm bị chói như vậy đấy bạn dương cái lấy cho mưa là bận năm một đọ bận năm một đọ thì miền bay tập hết đại chạy nhập nông trường rồi bên này bận dương cứ dương miền cái hàng bận năm một đọ đại thôi chỉ lấy lẻ gió về miền bay tập hết tìm mối cứ ban này tham chia bận năm chia thì khách giả tháp phút hai chia thì khách ai cũng chốn nâng chia thì khách tầm ngàn dương dương mưa thì khách giả tháp phút nhưng mà thì khách giả tháp phút cứ cái hàng thay chia thì khách bận năm là thôi lãng đầu quay computer hai miếng cà chua rúm pi sầm nặng sạc cái này và nên sạc cái này nên quạt chua rúm phong cá rồi nó quạt thập ra dễ dễ ở thập ra sạc cái này hôm nay ai lịch khách ai cái chỗ nâng lịch khách sầm nặng cứ chỉ lịch khách đây thôi là anh đầu sẽ xây được toa đáy hai nhẹ đây nhẹ đây một chạm mặt đầm nâng chẳng nhom cái này đi xin công bài vùng ở chỗ phong đáy khác Prosen ba bản đam từng lại ná đại mà cha bản đam nó quạt phơi khuôn ai thấy quạt vay chi cái hai vay chi computer rồi còn vay ăn được bao nhiêu computer rồi còn chi ăn được liền đấy rồi còn chi ở vị trí tây tây nó cứ dân mình vô thì ca thế là không cho nó sập nè dân mà dân chỉ miền cả đây đại miền mẹ sập nào mình nè rồi có miền một con nào mình nè đại quạt chui phơi thì khách bản đam nó đói à quạt vay chi computer hai hai quạt phơi nó cứ mình hai tôi vô bàn thế chẳng sẽ tôi mình ăn một đó bạch hát nhẹ đây mà chạm mình làm nắng bạch hát tới tới và xe chia về nhà xó hai nắng và xe được tòa đài tới alicati alicati từng ngắt đang đi khách ai cho nắng tới miền tổ quốc là phía người ai đôi chỉ lúc mới thôi bạn mình chạm một nắng chẳng miền cao chùa rùm vì ở phía kỳ vẽ pon nắng chẳng thế cả này nắng vì chỉ cả bánh chạy cho sầm bạt đài ở sọp chứ bạn mình chẳng bạn nó có nông cả này nó cứ cả bánh chạy sọp chứ bạn miền miền ở phía cả này nó nông dừng mới ở bên trên miền miền thì khách bằng đầm thì khách bằng đầm bạn này tham miền mùa đỏ sáng nắng mùa cả sáng nắng tuy dương cái ăn được quả tam nắng bên trên dương ăn được quả tam nắng chị đi đây là tour bàn cái bằng cá bạn này giặt quả ai cái kia bên trên chị dương và ai cái lơ ca sọp xua rồi bong ôn ôn mùi chẳng ăn nắng cứ còn sọp xua hết còn bánh chạy kia tới cứ dân tư tay mình bay cho tao chỉ công được sai nhiệt đài thôi cả bay chạy những thứ những cứ nhà na ở lấy theo ho tham mà không đi khách bằng đam nó còn co bàn ao đầy lục co nó bàn sập tới hay khách bằng đam nó như thế côn co côn kho côn cua côn khô nó bàn đây cái này nhưng mà đẹp mặt lại bàn kẹt lại nhưng mà đẹp mặt lại những cái con ít bàn này ở bàn thì những cái thao có bàn trở nên thì muốn nói hay quạt mình tiêm tia ấy thế nó không bị gặp đấy cứ quạt ai ăn được quạt bàn បាទបាទតែកសាននឹងបានខ្ញុំសូមលើកយកនៅឧទាហរណ៍មួយករណីដែលឪពុកម្ដាយឬក៏ជាម្ចាស់មរតកនឹងមិនបានធ្វើបណ្ដាំមរតកអង្គទុកទេហើយក្រោយមកគាត់ក៏បានស្លាប់ទៅអញ្ចឹងទៅហើយក្នុងករណីបែបនេះលោកមិនធ្វើការបែងចែកទ្រព្យសម្បត្តិនឹងគូគាត់បីត្រូវធ្វើបែបណាដែរបាទ បាទខ្ញុំជាឧទាហរណ៍ថាម្ចាស់បណ្ដាំបានស្លាប់ទៅហើយហើយគាត់មិនបានធ្វើទេគឺគេហៅបែងចែកតាមច្បាប់ cứ cả bánh chay trộn sầm bát rồi còn bánh chay mồ rộn đọt để sau thì khâu nhẫn cứ bánh chay tất sầm bát mà bánh chay tam sầm bát cứ để đi để cả bánh chay biển một sáng tích cho bằng dương và sân dương dương chất thật một sáng nhưng nhà nát còn lục ba này còn thép mà dương chất thật à lỡ u cho thật quạt men tây tam cả lại hai quạt men côn mùi nhẹ chứng và sân chiều phía kia được on nó nghe quạt mình trăm bảy từ đó là bất đăng ở nhà thô được bất đăng từ đó là cá rồi cả bài trái dân bong ôn quạt chẳng trăm nè nè anh ấy chỉ cả anh ấy bị say hay bạn ấy say bị sao thì dương mình là thành quạt trong ruột nè quạt bài trái rồi cả anh ấy quạt bàn màu côn thì mua anh ấy bàn màu côn thì tí anh bàn côn thì tấy anh ấy cứ bài trái tam sập nó cứ quạt tam cà pro pi một quạt nó không nồng thế vẫn cứ việc nông cả này để nên mình năm mũi tiết hai miền bắc ôn nam mình nhé, miền cao bắc nông đó là bảy tiền tiền vô chừng này nan lơ kế, chẳng lúc ra na tại quạt bạc cao chi,
ียนดังสลากาไม่พูดการบังใจไอ้บทเธอการบังใจคือการบังใจนี่คือบังใจทางสมามาคือมาพี่นกน้องการบังใจบันดำโมดอตามตามฉบับบังใจตามฉบับคือบังใจตามจำในมาสมาคือเป็นออกบนยังยังมือเมียนโกนเมียนโกนประมาณเนี้ยคือเนี้ยนั่งตัวบานไอ้จุดพวงมวยเทียบคือแต่เฮาเนี้ยแต่เฮาเชียร์ปปนบานในท่าการบังใจนั้นยังมือตรอมแต่อ๋อไม่คือจุดตรอมปะอะไรอู่ดูหอทาประเดี๋ยวปนกับบางทราบหนึ่งปีเนี้ยแต่ประเดี๋ยวปนทราบหนึ่งปีเนี้ยนกนกตรอมนั้นคือแค่ตะเลยโกนแต่อ๋อแต่เบอร์สันเชียร์ปปนทราบมวยแต่ประเดี๋ยวนั้นยังเบอร์สันเชียร์การบ่ายใจคือยืนอันอายพูดการบ่ายใจกรอบถึงออกนังวานที่มันอายตือเอาจากมาได้นั้นก็มาจากนายได้เหมือนนี่ที่พวกควันในสถานะผู้จริงจังตามฉบับใหม่นี่คือควันตามเจ้าดาวในกรอบนู่นเป็นอุทิศหอท้าบริษัทกอดเมียนลุยมวยเลียนดาราหรือก็ทำลุยมารวยเลียนเรียลลุยมารวยเลียนเรียลแต่เราซ้อนตั้งแต่เมียนนั้นคือการหมดเนาะแต่ซ้อเปียกปกนั้นคือห้าสิบเอ็ดร้อยคือความมาได้ยังยังห้าสิบเลี้ยนคือความมาได้จังสาวหาสับเรียนเรียนเรียนเนาะโกนจังปรามเนี่ยนักปานไปนังไทยกับตัวปานะมันเนี่ยมาเรียนจังมันเนี่ยหลอกเรียนนี่คือที่การบังใจได้ตรมตรึงตามใส่ฉบับได้เยอะอย่างเต็มที่ในโครงการบังใจนี่คือมีที่บ่มร้องนังการในที่แสงมวยนวลเทียดได้ยังอ่านวัดตามฉบับในโครงกรมรัฐเวนีบ่อยเยอะบ้านคิมส้มเลือกยมุ่ยที่ได้บัตรสัญจรโกนการในโกนกดสมมาปีกลางนั่นมันเหมือนโกนบางการบางกอดเต็งจังโกนโกนได้สมมาชิงจับนั่งตามเมียนสัตว์ตัวตัวยกเกย์มรดกได้หรือเต็มบ้านบ้านเจ้าตัวของโกนสมตาคนอ่านตัวมรดกบ้านอ่ะยังมือถ้าตาโกนสมลุกตาผมปิงตามเนี่ยคันตามเตาตามเนี่ยขนาดฉบับอ่ะบ้านก็ส่วนตาโกนสมนั่งผมปิงเนี่ยขนาดตามเลยฉบับท้ายคือก็เราตัวบ้านก็ตัวบ้านเราตัวบ้านเราต้องจุดไหนเจ้าตัวนั้นมาสังเกตเปลี่ยนบันดาลบ้านในตะบันตามฉบับเอ้ยก็จะโกนได้บางในโกนสมนั่งก็จะตัวบานได้ในโครงการในแบบมันก็มันใกล้ยิ่งกับผมเป็นเนี่ยทางตามใช่ไหมตาโกนตาโกนเกี่ยโกนสมเป็นยิ่งหรือโกนสมธรรมดาแต่ก็ได้อาจจะตัวเยาบานนั่งยังบางสัญญาในโครงยิ่งใหญ่ทางนองสมบทสมนานั่นคือก็แต่เมียนการปราบโดหรือก็โยตโกหรือก็ในโครงกับพื้นในโครงไอกระตาเกี่ยโกนหรือไอกระตาสมบทสมนานั่งใจแบบแก้ทางก่อนนั่งเอาปุ่มมาได้ใช่ถ้าเนี่ยนะลิขิตเป็นเจ้าปีหลักการทางกฎเกี่ยวกับโกนสมนกนงกันในโกนสมความน่าชวนสมเป็นหนึ่งคือข้อต่อตัวที่ท่านชิมสมุยสมุยจังกราวจำลองตั้งแต่สาแต่ยังกี่หนังออกไปได้หายลงไปตามบับนะตาสถาบันนะหรือก่อนอย่างท่อนักล่าได้จีเนียทุกการบังใจต่อสมบัติก็โดยเฉพาะบันดาลมรดกนี่บ้านเราเส้นยังเล็กน้อยคือเงียนปีมุ้ยคือตลาดการปีที่คือกรมประชาเงียบกรมประชาเงียบนั่นคือจีบองโอนจีโดนมุ้ยจีตุ้มมุ้ยได้เนี่ยสับนะภายหนึ่งบานในตะเกียบกรมประชาเงียบแต่บางการหลังเงียนตัวรวมปีในคุ้มในคุ้มนั้นตลาดการไอ้ใจจีเนี่ยประกาศบังใจมรดกคือมันเงียนตัดไปชนะไปจีเต้ชิมสมองคนจราจรดอลลูกมิตรวีเซนจึงให้ดับบันทุกการบอกสลายอย่างฉบับแจกตองจมุนเทนอบอทฉบับเราเยอะคือบรรดามรดกในการบังใจทรัพย์สมบัติในขนมกรุซาบักชิมสมอคนลูกมิตรวีนังสมจมรีบเรียบันบ้านสมองคนเนี่ยปฏิกานโยบายเศรษฐกิจนึ่งสังคมมีนไซจูนเรียงรอดไงในขนมการวิธีปอดมินเปเปิลจับปีมองประมุยดอมมองประปีเปิดไงจับปีมองดอกปีดอมมองมุ้ยฤศีลเปิดเงียบจับปีมองประมุยดอมมองประปีหยุบวัชิวขมายอ่อนแตรจีดวิโยแอบอ้มปอดบินเชียงมุกเนตีสกปรกจุ่มเงือกเทือกจัดกึ่งจีพนักมุ้ยในจุ่มเงือกพลอยจัดได้เตะเติงตัวหนึ่งกะบัดบ้องโดยจีบัดบ้องเอากะกางี้ตรบสมบัติหมกดมเน้งนุจิตีสลังหายกรอยปีกะบัดบ้องคือบานบันซอลตกในวิปเดชสไรจิจรานมนุษย์ได้มีจุ่มเงือกเทือกจัดตายแต่กัดเอาไว้ขนมเพลอเอาไปจิ้มมีนชอบจีนเน็ตโปร่งเตียงโจลจัดบันเตียบดําไหลคลุนไอ้ถ้าคลุนไอ้เทือกเอาไว้ก่อมันกัดหายประสันบาร์มตัวกาพิบาลจมูกเสียตักจัดนี่เอาบานตอนเปเวลีนุเตะบกโกนุไอ้หนึ่งกระจองสำหรับคลุนก่อมีนจุ่มวิญประธานบันไดที่สกปรกนี่สมัญจะดับกิจสัมพีระเวียงเจนสุจิตาหนึ่งลูกวิจัยบันดัดช่ำสุเทระได้ลูกกิจในไอกระเตพลอยจัดในองค์การจัดสังคมอันตรวัปทวะทีพีโอเคมบอดีโดยต่อเติมสมัญจะดับที่สำนวนดับบงระบาดนิคมโดยมรดกได้หายท่าจุ่มงูทะเลตักจัดตาลูกวิจัยมรดกได้ยังในจุ่มในเลยจุ่มวิจัยบันไดระเตจ้าจุ่มงูทะเลตักจัดคือเชื่อภายเมื่อในจุ่มงูทะเลจัดแต่วิจัยต้องเป็นองค์การปัดต้องโดยเชื่อปัดต้องเอาแก่ปักปองการเงียบปักปองมนุษย์ที่สลายประสมบัติสมัย
ជំងឺធ្លាក់ទឹកចិត្តនេះចា៎ជំងឺគឺយើងត្រូវយល់អំពីជំងឺពីព្រោះអ្នកជំងឺមួយចំនួនក៏អត់យល់ថាគាត់មានជំងឺធ្លាក់ទឹកចិត្តទេអញ្ចឹងការស្វែងយល់អំពីជំងឺធ្លាក់ទឹកចិត្តអំពីរោគបញ្ញាអំពីបញ្ហាផ្សេងៗដែលកើតមានពីការប្រែប្រួលក្នុងអារម្មណ៍អីជាដើមហ្នឹងក៏អាចជួយឲ្យយើងអាចការពារជំងឺធ្លាក់ទឹកចិត្តបានដែរហើយទីទីគឺយើងត្រូវរៀន
ខ្ញុំសូមជម្រាបលាចា៎ព័ត៌មានរហ័សច្បាស់លាស់មានក្នុងវត្ថុខ្មែរអន្តរជាតិ VAYO FM កម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មាន 1 ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នៅពេលនេះនាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយសូមអរគុណនិងសូមជម្រាបលា